friend hang guys សួស្តីអ្នកនរអស់គ្នាជួបគ្នាទៀតហើយថ្ងៃនេះខ្ញុំមកក្នុងប្លេតហ្វមពណ៌នេះបកកាឈូងណាភីងបាទលូនក្នុងប្លេតហ្វមពណ៌កាឈូង